ខ្ញុំស្គិញណាស់ស្គិញអ្នកធំសពថ្ងៃដែលរស់នៅក្រៅច្បាប់បងប្អូនឡើងចាងពេញប្រទេសរបស់យើងទាំងអស់បងប្អូនណាបាត់លុយច្រើនណាស់ណាបងប្អូនបាត់លុយច្រើនណាស់មន្ទីរក្រសួងពួកវាលក់យកលុយទៅដាក់កប៉ាល់វាអស់លីងហើយដីមួយការ៉េសិតតែ3000 4000ដូចដីបឹងកក់អីបងប្អូនអូច្រើនណាស់បងប្អូនខ្ញុំឃើញដីបឹងកក់អញអើយអញបើបានកាន់ការងារប្រទេសជាតិឲ្យលឿនបន្តិចអានទុកហ៎ពិបាករកណាស់បងប្អូន133ហិកតាកណ្ដាលក្រុងពិបាករកណាស់បងប្អូនហើយចុះដីនឹងដីឯងអីដីរាជទេកន្លែងនឹងទុកធ្វើកន្លែងហាត់ប្រាណឲ្យគាត់ទៅកន្លែងនឹងធ្វើឲ្យស្អាតដោយសិង្ហបុរីហ្មងបងប្អូនចុះដីយើងអីដីប្រជាពលរដ្ឋតាសម័យនេះហើយបងប្អូនណាកម្រពីណាទៅមានដីកណ្ដាលក្រុង133ហិកតានៅទនេណាបងប្អូនប្រងប្រងធ្វើផ្ទះនៅកន្លែងនឹងអូឡើងជើបនឹងថាចាំមើលផ្ទះចរាចរចាំមើលចេញពីបឹងកក់អស់ឥឡូវនឹងផ្ទះចរាចរប៉ុណ្ណឹងទៅហើយចុះកំងទៅបឹងកក់នៅប្រជុំទៀតអូនៅផ្ទះចរាចរប៉ុណ្ណាទេឃើញដីចង់ចង់ហាក់បីដូចជាដីគាត់ខ្ញុំនិយាយពីចង់បានខ្ញុំឆ្ងល់ដីរបស់ប្រជាពលរដ្ឋតាបងប្អូនសិង្ហបុរីកណ្ដាលក្រុងគេគេមានកន្លែងគឺធំចង់បងប្អូនហើយវាបាញ់ទឹកឡើងអូយយប់បងប្អូនវាប្រចាំងប្រវត្តិរបស់សិង្ហបុរីទៅលើអាផ្ទៃទឹកហ្នឹងនិយាយពីរដ្ឋាភិបាលគេចេញលុយហ្មងបងប្អូនចេញលុយប្រចាំងអត់មានខ្វល់ទេរដ្ឋាភិបាលគឺបញ្ចេញលុយប្រចាំងលងងើចឡើងទេសចរទៅអង្គុយមើលសួរតើរដ្ឋាភិបាលចំណាយលុយយ៉ាងហ្នឹងដើម្បីអីដើម្បីឲ្យអាផ្សារជុំវិញនឹងវាលក់ដាច់ផ្សារជុំវិញនឹងវាលក់ដាច់ពីព្រោះទេសចរវាទៅអង្គុយមើលទឹកដែលវាបាញ់ហ្នឹងហើយវាប្រចាំងប្រវត្តិសិង្ហបុរីដែលវាកសាងពីបាត់ដៃទៅទេមិនមិនមិនវានិយាយពីប្រវត្តិប្រទេសវានិយាយពីឲ្យតែល្ងឹតមនុស្សច្រើនទៅមើលខ្ញុំនឹកក្នុងចិត្តប្រមុនងាប់អញកសាងអញ្ចឹងបានណានឹងងាប់ទឹកនៅចិត្តយ៉ាងណាទេអញសុំតបាយបីពេលខោមកចកេះឆ្អែងខ្លួនក៏តបានដែរឲ្យតែឃើញចិត្តសោះបើអញរីកចម្រើនស្រុកខ្មែរបងប្អូនអ្នកដឹកនាំនឹងចិត្តស្អីបងប្អូនខ្ញុំអត់យល់ឈាមរបស់បងប្អូនណាអត់មានប៉ះទង្គិចបេះដូងរបស់គេទេប្រជាពលរដ្ឋត្រូវគេវាយហូរឈាមគេរំលោភដីធ្លីទៅនេះទៅនោះអត់ទាំងរដ្ឋាភិបាលក៏អត់មានឈឺចិត្តបើតំយ៉ាងស៊ីកម្មសខាកេងចំណេញទៀតបើបានវាយកាន់តែខ្លាំងប្រជាពលរដ្ឋហ្នឹងកាន់តែស្អប់រដ្ឋាភិបាលមកចូលអានទៀតអញ្ចឹងបងប្អូនមានតែសន្លឹកឆ្នោតមួយមុខគត់បងប្អូនដែលធ្វើឲ្យអ្នកនយោបាយទាំងអស់ក្នុងស្រុកខ្មែរភ័យឲ្យតែលឺថាបាត់សន្លឹកឆ្នោតវាកន្លែងណាគឺថាវាភ័យកន្លែងហ្នឹងប៉ុន្តែបើឈាមរបស់បងប្អូនហូរមិនក៏ដោយអត់ទៅប៉ះបេះដូងរបស់គេទេហើយបងប្អូនទៅរឿងអ្នកដឹកនាំចឹងហ្គោដាម៉ាមហាត្មគន្ធីលីក្វាន់យូបងប្អូនណាសិតតែលួចសម្រក់ទឹកភ្នែកដោយសារជនជាតិរបស់ខ្លួនរងការឈឺចាប់បងប្អូនសិតតែមនុស្សលួចសម្រក់ទឹកភ្នែកទាំងអស់វាមានការឈឺចាប់អ្នកដឹកនាំដែលឃើញប្រជាប្រដ្ឋមានការឈឺចាប់ឈឺចាប់ណាស់បងប្អូនស្រុកខ្មែរបងប្អូនថាគេវាយក្បាលតែមិនក៏ដោយអត់មានអាណាគេឈឺមួយបងប្អូនទេបងប្អូនបោះឆ្នោតរើតែអញ្ចឹងបើស្លឹកឆ្នោតឡើងពេញធំបើស្លឹកឆ្នោតឡើងពេញធំអូយកូនមាលាយអាណាជួយកូនមាលាយអីបានបើកូនមាលាយអីស៊ូស្រត្រូវតែកន្លែងងាប់អញ្ចឹងណាខ្ញុំនឹកក្នុងចិត្តថាបង្កក់ជាមិនទាន់ធ្វើទេហ่าបើសិនណាជាអញឈ្នះឆ្នោតអីកន្លែងនេះកន្លែងដើរលេងសប្បាយរបស់ជនជាតិអញហ្មងធ្វើកន្លែងសួនកំសាន្តដើរលេងតែមក133ហិកតាទុកធ្វើអីកណ្ដាលក្រុងលោកអើយសម័យនេះហើយសល់ដី133ហិកតាកណ្ដាលក្រុងបងប្អូនងាយទេទៅរកស្រុកណាពីព្រោះវាអភិវឌ្ឍវត្តទៅវាពេញដីអស់លេងហ្មងឯងអភិវឌ្ឍចុះអភិវឌ្ឍឡើងវាសល់អាកណ្ដាលនឹងមួយ133ហិកតាបងប្អូនអើយធ្វើដូចសិង្ហបុរីទៅស្អាតប៉ុណ្ណាសិង្ហបុរីបងប្អូនរដ្ឋាភិបាលវាចំណាយលុយសម្រាប់ធ្វើអាទឹកនឹងឲ្យស្អាតហ្មងតែល្ងឹតក៏មនុស្សទៅជុំទាំងប្រជាពលរដ្ឋសិង្ហបុរីទាំងបរទេសវាទៅអង្គុយមើលហ្មងហើយតែវាអង្គុយមើលបងប្អូនថាសាច់អាំងសាច់អីថាជុំវិញទាំងអស់នោះថាលក់ម៉ែអាដាច់យប់ទៅប្រជាពលរដ្ឋបានលុយគ្រប់គ្នាតែទាំងអស់ហើយនេះដឹងទៅតាណាដឹងទៅតាណាដីរបស់រដ្ឋស្រាប់តែនៅសុកសុកចេញប្លង់រឹងអស់ហើយហើយមកសួរប្រជាពលរដ្ឋអត់ដឹងអីហងដឹងអាណាយកទៅណាហងដឹងអាគេចែកណោអើគេលក់អានោះបានចែកណោលក់អានោះសាលារៀនមន្ទីរពេទ្យមន្ទីរក្រសួងលក់អាលីងដីបឹងកក់ដីកោះពេជ្រដីអីបងប្អូនទៅមើលមើលទប់ទឹកទលេទប់អីសួរថាចំណូលរដ្ឋនៅត្រង់ណាអាភ័យឈើកាប់មកសល់អាដីយកទៅវិនិយោគទុនឲ្យគេសិតតែ99ឆ្នាំប្របាឯងជំនាន់ក្រោយទៅយកមកវិញទៀតអូយបងប្អូននៅកាន់តែយូរកាន់តែវេទនាប្រទេសជាតិចឹងបានខ្ញុំសួរថាចុះត្រង់ណាហែងរកឃើញកន្លែងស្រឡាញ់ណាដូចប្តីមួយចឹងណាអ្នកនៅក្បែរខាងយើងអញឃើញព្រឹកឡើងអាប៉ែនឹងដើររកស៊ីចិញ្ចឹមប្រពន្ធអីទេដឹងតែពីផឹកស្រាលេងល្បែងល្ងាចនឹងទៅស្វឹងដើមស្នោតដួលដេកឯនោះល្ងាចមកវាយប្រពន្ធតិចហើមមុខតិចហើមមុខមួយឆ្នាំកូនមួយមួយឆ្នាំកូនមួយហួចមិនព្រមលែងសោះអើយអញចង់អុសដៃមួយនឹងមកសួរបន្តិចថ្ងៃមានកន្លែងណាស្រឡាញ់ហងហាស្អីក៏វាណាននៃមេះកន្លែងណាជួយប្រាប់អញតិចមើលបានស្រឡាញ់អានឹងទៀតរដ្ឋាភិបាលសប្ងៃអញ្ចឹងបងប្អូនខ្ញុំចេះឆ្ងល់មិនមានកន្លែងបោះឆ្នោតឲ្យហ่าឯងនិយាយដល់កម្រិតហ្នឹងពួកអម្ចាស់មិនដែលឃើញវាយ ឈាមឆ្កែស្អីអាវានឹងអកតេហ្មងបងប្អូនរឿងនិយាយបាក់រដ្ឋាភិបាលអត់មានពីណាខ្លាំងប្រហែលយើងទេដល់ពេលយើងលើកបង្ហាញថាយើងវាយរដ្ឋាភិបាលត្រង់នេះត្រង់ទៅនោះអានេះដុតឲ្យខ្លោចរួចឲ្យឆៅទៀតណាអើវាវាយខ្លាំងយ៉ាងហ្នឹងហើយមិនឃើញគេចាប់ដាក់គុកអាហ្នឹងវាអាយ៉ងហ្នឹងអាមិនវាយក៏អាយ៉ងអាវាយក៏អាយ៉ងឲ្យទៅខាងណាអាហ្នឹងអ្នកគាំ